DEP Plus News សូមស្វាគមន៍ភូមិសាស្ត្រនយោបាយចិនកំពុងឡោមព័ទ្ធឥណ្ឌានិងបំផ្លាញផែនការរបស់អាមេរិកលោកតាន់វុទ្ធីអ្នកតាមដានស្ថានភាពនយោបាយអន្តរជាតិនានាបានលើកឡើងថាចិនកំពុងឡោមព័ទ្ធឥណ្ឌានិងបំផ្លាញចោលផែនការរបស់អាមេរិកតាមរយៈគេហទំព័រ Facebook របស់ខ្លួននៅថ្ងៃទី3កុម្ភៈនេះលោកតាន់វុទ្ធីបានវិភាគនិងពន្យល់បន្ថែមថាឆ្លៀតពេលដែលសារ៉ាអាមេរិកកំពុងវេទនីរើខ្លួនមនុស្សដោយសារ COVID-19 ប្រទេសចិនបានរុញកលាអុកនៃយុទ្ធសាស្ត្រឆ្ពោះទៅរកមហាអំណាចសមុទ្រ Bearing China into a Sea Power Nation មួយកលាទៀតរបស់ខ្លួនដោយបំផ្លាញចោលយុទ្ធសាស្ត្រ Indo-Pacific របស់អាមេរិកនិងសម្ព័ន្ធមិត្តលោកតាន់វុទ្ធីបានបកស្រាយបន្តទៀតថាចិនចាប់ភូមិមាជាប់គឺស្មើនឹងចិនបំផ្លាញចោលយុទ្ធសាស្ត្រ Indo-Pacific របស់អាមេរិកបានពាក់កណ្ដាលក្តោបភូមិមាបានចិនចំណេញទៅលើផលប្រយោជន៍3ក្នុងពេលតែមួយគឺទី1ចិនកក់ក្តៅជាងមុនដោយសារមានផ្លូវទឹកដឹកជញ្ជូនប្រេងឆៅនិងឧស្ម័នដែលកាត់បន្ថយសម្ពាធពីអាមេរិកនៅច្រកម៉ាឡាកាគណៈផែនការជីកទន្លេក្រាខណែលនៅក្នុងប្រទេសថៃស្ថិតនៅលើក្រដាសនៅឡើយទី2ចិនបានផ្ដាច់អំណាចឥណ្ឌាចោលទាំងស្រុងនៅសមុទ្រអាដាម៉ាន់និងសមុទ្របេងកាល់ដែលមិនឲ្យឥណ្ឌាឆ្លងមកតំបន់អាស៊ីអាគ្នេយ៍បាននោះទេយុទ្ធសាស្ត្រនេះចិនបានបំផ្លាញចោលពាក់កណ្ដាលរួចទៅហើយនៅយុទ្ធសាស្ត្រ Indo-Pacific របស់អាមេរិកដែលមានអាមេរិកឥណ្ឌាអូស្ត្រាលីនិងជប៉ុនជាមេធំទី3ចិនបង្កើតបាននូវខ្សែក្រវ៉ាត់សុវត្ថិភាពឬហៅថា Safety Network ឡោមព័ទ្ធឥណ្ឌាគ្រប់ទិសទីដោយមានចិននិងនេប៉ាល់ព័ទ្ធនៅពីខាងជើងស្រីលង្កាព័ទ្ធពីអាគ្នេយ៍បង់ក្លាដេសព័ទ្ធពីខាងកើតនិងសម្ព័ន្ធមិត្តប៉ាគីស្ថានឡោមព័ទ្ធពីទិសខាងលិចប្រទេសទាំងនេះសុទ្ធតែជាសត្រូវជាមួយនឹងឥណ្ឌារឿងទឹកដីពួកគេមិនដែលខ្លាចចិននោះទេគឺមានតែខ្លាចឥណ្ឌាលៀបយកទឹកដីរបស់ពួកគេតែប៉ុណ្ណោះ